Okay, welcome to the online class. And in this video, I'm gonna show you about future simple. Yeah, future simple with real ណាគឺយើងរៀនអំពីអនាគតកាលធម្មតាដែលប្រើជាមួយនឹង will អូខេអញ្ចឹងងាយយល់ទេអ្នកទាំងអស់គ្នាមើលទាំងអស់គ្នាតិចអូខេ form របស់វាយើងរៀន form តែម្ដងគឺយើងប្រយោគស្រប positive form គឺ subject plus will plus bare infinitive ណា bare infinitive នេះគឺន័យរបស់វាគឺ infinitive without to ណាគឺយើងអត់ប្រើ to ទេមានន័យចន្លោះពី will ហើយនឹងកិរិយាសព្ទនេះគឺយើងអត់ប្រើ to ទេអានេះគេហៅថា bare infinitive ឬក៏ infinitive without to ណាទាំងអស់គ្នាអូខេឥឡូវយើងមើលឧទាហរណ៍ for example I will visit Uncle Wat one day ណាអូខេ I will I subject will plus visit នេះគឺជា bare infinitive ហើយកាលណាយើងអត់ដាក់ to មានន័យថាវាអត់ប្រើ to ទេចន្លោះ will ហើយនឹងកិរិយាសព្ទ visit ហ្នឹងអូខេ Uncle Wat អញ្ចឹងអាហ្នឹងគឺរូបមន្តទម្រង់ស្របណាខ្ញុំនឹងទស្សនាប្រាសាទអង្គរវត្តថ្ងៃណាមួយអូខេឥឡូវយើងបន្តមកដល់ negative form subject will not ឬក៏ won't យើងប្រើ will not ក៏បានឬក៏ won't បូកជាមួយនឹង bare infinitive ដូចមិនដែរគឺ infinitive without to yes for example I will not go there again I will not go there again ខ្ញុំនឹងមិនទៅទីនោះម្ដងទៀតទេអូខេ will not ឬក៏ won't go យើងប្រើបានដូចគ្នា won't go អូខេអញ្ចឹងប្រយោគសំណួរគឺ will plus subject plus bare infinitive question mark okay for example will you visit Angkor Wat one day អ្នកនឹងទៅទស្សនាប្រាសាទអង្គរវត្តថ្ងៃណាមួយទេអញ្ចឹងមានប៉ុណ្ណឹងបន្តមកទៀតអ្នកទាំងអស់គ្នាមើលដាក់សញ្ញាចំណាំនេះ teacher ដាក់ថា bare infinitive គឺស្មើនឹងពាក្យស្មើនឹង infinitive without to អានេះគឺ infinitive without to ឥឡូវយើងមើលឧទាហរណ៍តែ teacher ចង់បញ្ជាក់ថា I will go there ឃើញទេ I will go there អញ្ចឹងចន្លោះពី will ទៅ go នេះគឺយើងអត់ប្រើ to ទេអា go នេះគេហៅថា bare infinitive ហើយឬក៏ infinitive without to ណាអញ្ចឹងរូបមន្តវាយើងត្រូវមើលកន្លែងហ្នឹងខ្ញុំនឹងមិនទៅទីនោះទេsorry ខ្ញុំនឹងទៅទីនោះ sorry ដល់ពេលចុះអានេះវិញអានេះគឺ infinitive with to នេះណា infinitive with to វាដោយសារកិរិយាសព្ទ want អញ្ចឹង I want to go there ណា I want to go there ខ្ញុំចង់ទៅទីនោះឃើញទេអញ្ចឹងអាមួយគឺវាតួនាទីវាជា bare infinitive មួយតួនាទីវាជា infinitive with to អូខេអញ្ចឹងចំណុចនេះគ្រាន់តែចង់បញ្ជាក់តែប៉ុណ្្នឹងទេថាអ្វីជា bare infinitive ណានេះឥឡូវនេះគឺ bare infinitive ហើយឬក៏ infinitive without to ចុះអាក្រោមគឺ infinitive to infinitive អាហ្នឹងគេហៅ to infinitive ដែរអូខេបន្តមកទៀតគឺយើងមើលការប្រើប្រាស់របស់វាខ្លីស្រួលចាំទេណា use គឺ future simple used to talk about an action that will or won't happen in the future គឺនិយាយអំពីសកម្មភាពមួយដែលកើតឡើងឬក៏មិនកើតឡើងនៅក្នុងអនាគត for example you will pass your exam អ្នកនឹងប្រឡងជាប់អ្នកនឹងជាប់នៅការប្រឡងរបស់អ្នកអូខេអញ្ចឹង you will គឺនិយាយអំពីសកម្មភាពដែលអាចកើតឡើងនិងមិនកើតឡើងនៅក្នុងអតីតកាលនៅក្នុងអនាគតកាល sorry ឆ្លងមាត់អតីតកាលអូខេមួយទៀតអញ្ចឹងអានេះជាមួយទី1គឺ action that will or won't happen in the future មួយទៀតគឺ for prediction about the future for prediction ប្រែថាការព្យាករណ៍ទុកឬក៏ការទស្សន៍ទាយទុកស្មានទុកអូខេសម្រាប់ការស្មានទុកអំពីអនាគតឧទាហរណ៍ថា it will rain this evening នេះគ្រាន់តែគិតទុកណាយើងគាត់ថាអូវានឹងភ្លៀងនៅល្ងាចនេះវានឹងភ្លៀងនៅល្ងាចនេះអញ្ចឹងនេះគឺជាការប្រើប្រាស់future simple ណាអញ្ចឹងទាំងអស់គ្នាមើលវីដេអូមួយទៀតដែលនិយាយអំពី future perfect simple នេះគឺយើងនឹងរៀនអំពីអានឹងរួចហើយចាំយើងប្រៀបធៀបគ្នា future simple ហើយនិង future perfect
តើយើងប្រើយ៉ាងម៉េចខុសគ្នាយ៉ាងម៉េចអូខេហើយនឹងមានលំហាត់ដើម្បីអនុវត្តអញ្ចឹងនៅវីដេអូក្រោយអ្នកទាំងអស់គ្នានឹងបានរៀនអំពី future perfect អូខេអញ្ចឹងវីដេអូនេះមានប៉ុណ្ណឹងហើយអ្នកទាំងអស់គ្នាចាំមើលវីដេអូមួយទៀតអូខេ goodbye